ហើយមិនបានមកកាប់យករបស់គេចឹងអាហ្នឹងរបស់គេទុកលក់តាកន្លះបាយស៊ីម៉ងទូច3000 What នេះជាសម្ដីរបស់អ៊ំស្រីម្នាក់នៅពេលដែលខ្ញុំបានទៅកាប់នៅកាកសំណល់កផ្លោកដែលគេកាយពីបាត់បឹងមកយកមកបោះចោលនៅតាមផ្លូវហ្នឹងខ្ញុំបានទៅកាប់វាដើម្បីទៅធ្វើជីកប៉ុអ៊ំស្រីម្នាក់ហ្នឹងគាត់បានប្រាប់ខ្ញុំថាអត់ឲ្យកើបទេរបស់គេលក់បើសិនជាចង់កើបមួយថង3000មិនមែនមួយថងទេមួយបាវទូចលក្ខណៈថាបាវស៊ីម៉ងទូច3000ហើយតម្លៃនេះគឺស្មើនឹងកន្លែងដែលគេលក់នៅតាមសួនផ្កាសួនអីជាដើមអញ្ចឹងហើយកន្លែងនេះក៏គេធ្វើជីដែរប៉ុន្តែនៅពេលដែលគេធ្វើជីគេកាត់ស្មៅកាត់ប្រភេទកផ្លោកអីស្រស់ៗចូលមកដាក់ក្នុងបាវលក់អាទាំងអស់គ្នាដូចនៅកន្លែងតាមឡៃលក់សួនផ្កាអញ្ចឹងសម្រាប់កន្លែងបោះដុំនេះគេលក់តែមួយបាវ1000ទេប៉ុន្តែគាត់លក់ឲ្យខ្ញុំមួយបាវ3000ហើយគាត់មិនមែនជាម្ចាស់ទេហើយនៅពេលដែលគេកាត់ស្មៅកាត់កផ្លោកហ្នឹងគេកាត់យកទៅអស់ហើយនេះគឺជាកាកសំណល់ដែលគេកាយចោលទេហើយនៅតាមផ្លូវហ្នឹងមិនមែនមានតែកន្លែងហ្នឹងមួយទេមានពីរបីកន្លែងទៀតដែលគេកាយចោលនៅតាមផ្លូវអញ្ចឹងដូចគ្នាដោយសារតែគេត្រូវការឲ្យកន្លែងបឹងឈប់ហ្នឹងវាមានភាពទលាយជាងមុនដោយសារតែខែនេះគឺគេត្រូវដាំឈប់ឡើងវិញអញ្ចឹងព្រោះនេះជាតំបន់បឹងឈប់ហើយឥឡូវនេះបើសិនជាយើងចង់ទៅទិញជីពីកន្លែងបោះដុំនេះក៏គេលែងលក់ដែរដោយសារតែមួយឆ្នាំគេធ្វើតែម្ដងទេនៅដើមឆ្នាំឥឡូវដល់វគ្គគេដេញហើយមានអ៊ំស្រីម្នាក់គាត់ឲ្យពួកខ្ញុំកើបទេទោះបីជាវាជាកាកសំណល់របស់ចោលក៏ដោយខ្ញុំត្រូវទិញពីគាត់ទោះបីជាគាត់មិនមែនជាម្ចាស់ក៏ដោយហើយពួកខ្ញុំដឹងថាគាត់កុហកអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាដូរទីតាំងទៅកន្លែងផ្សេងទៀតព្រោះខ្ញុំដឹងថាមនុស្សនេះគាត់ចង់បានលុយអញ្ចឹងខ្ញុំអត់ចង់នឹងឆ្លុះមួយគាត់ទៀតទេឥឡូវនេះកំពុងតែជិះទៅបឹងមួយទៀតពីព្រោះនៅតាមផ្លូវនេះមានបឹងច្រើនណាស់ហើយសេដ្ឋកិច្ចកាយចោលអញ្ចឹងដូចគ្នាអញ្ចឹងពួកខ្ញុំទៅកាប់នៅកន្លែងនោះវិញឥឡូវនេះពួកខ្ញុំបានមកដល់ទីតាំងថ្មីហើយទីតាំងនេះក៏មានកផ្លោកដែលគេកាយចោលតាមផ្លូវដូចគ្នាឥឡូវនេះខ្ញុំចូលទៅជួយកាប់ប្តីរបស់ខ្ញុំដើម្បីឆាប់ហើយពីព្រោះមេកំពុងតែរៀងអលឹមសិចស្រិចហើយខ្លាចភ្លៀងផ្គររន្ទះអីអញ្ចឹងហើយពីព្រោះយើងនៅកំពុងតែនៅចិត្តបឹងអ្នកទាំងអស់គ្នាអញ្ចឹងរៀងខ្លាចដែរអញ្ចឹងឥឡូវខ្ញុំទៅជួយកាប់ប្តីរបស់ខ្ញុំហើយមើលទៅសភាពនៅកន្លែងនេះស្អាតណាស់ទាំងអស់គ្នាពីព្រោះសិតតែបឹងជោគទាំងអស់តែម្ដងឥឡូវពីនេះប្តីរបស់ខ្ញុំកំពុងតែកាប់យកហើយដោយសារតែមេខ្លាចភ្លៀងខ្លាំងហើយអ្នកទាំងអស់គ្នាខ្ញុំកាប់នៅក្នុងវីដេអូហ្នឹងកាប់នៅខាងក្រៅខ្ញុំកាប់បានតែបន្តិចទេព្រោះដោយសារតែកាប់តែបន្តិចហត់ហើយអញ្ចឹងខ្ញុំឲ្យប្តីខ្ញុំកាប់ពីច្រើនឥឡូវនេះពួកខ្ញុំបានកាប់រួចរាល់ហើយឥឡូវនេះបានត្រឡប់មកដល់ផ្ទះវិញហើយប្តីខ្ញុំបានលើកជីចេញពីក្នុងឡានមកដើម្បីតម្លាក់នៅលើដីដើម្បីយកទៅលាយជាមួយនឹងដីដាំដំណាំជាមួយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាជីប្រភេទដែលខ្ញុំទៅកើបនេះវាល្អប៉ុណ្ណាខ្មៅក្របហ្មងហើយវាសំខាន់ល្អជាងប្រភេទជីកប៉ោះដែលខ្ញុំទិញនៅកន្លែងតាមសួនផ្កាមកថង3000ហ្នឹងទៀតឃើញអ្នកទាំងអស់គ្នាឡើងខ្មៅក្របហ្មងណាព្រោះវាទុកចោលរយៈពេលយូរខែយូរឆ្នាំអញ្ចឹងពីព្រោះនៅកន្លែងគេលក់សួនផ្កាហ្នឹងប្រភេទជីទាំងអស់ហ្នឹងពេលខ្លះបើកមកនៅលក្ខណៈថាស្មៅហ្នឹងវាអត់ទាន់តែលួយអស់អញ្ចឹងព្រោះវាទៅតែកាត់ថ្មីបានពីខែអញ្ចឹងវាអត់តលួយអស់ទេនៅពេលដែលយើងយកមកលាយវាពិបាករៀងដុំអញ្ចឹងទាំងអស់ហើយខ្ញុំធ្លាប់ទិញជីកប៉ុស្មួយប្រភេទទៀតគេលាយឲ្យស្រាប់ជីកប៉ុស្នោះមួយបាវ25000នៅពេលដែលខ្ញុំត្រូវការប្រើសម្រាប់ប្រអប់ដំណាំរបស់ខ្ញុំមួយគឺខ្ញុំប្រើ3បាវដើម្បីដាំដំណាំអញ្ចឹងព្រោះខ្ញុំប្រើជាប្រអប់អត់ប្រើជាផើងទេហើយនៅពេលដែលខ្ញុំទិញគេហ្នឹងប្រភេទជីកប៉ុស្ដែលគេប្រើហ្នឹងគេថាលាយអាចមុនលាយអីឲ្យអស់ហើយប៉ុន្តែនៅពេលដែលពួកខ្ញុំយកមកដល់មានអាស័យដែលគេកិនជាមួយគ្នាប៉ុន្តែអាស័យហ្នឹងវាអត់ម៉ត់អស់ហើយអ្នកនរគ្នាឃើញអាស័យទាំងដុំហើយដើមចេកដែលគេកិនដាក់ជាមួយហ្នឹងដើមចេកហ្នឹងក៏អត់ទាន់តែលួយអស់ដែរអញ្ចឹងនៅពេលដែលយកប្រភេទជីកប៉ុស្ដែលអត់ទាន់តែលួយអស់យកមកប្រើប្រាស់អញ្ចឹងវាអត់សូវមានប្រសិទ្ធភាពទេអញ្ចឹងហើយបើខ្ញុំសម្រេចចិត្តថាទៅកើប្រភេទជីសហកសំណល់កផ្លោកដែលគេបោះចោលនៅតាមផ្លូវអញ្ចឹងល្អជាងប្រភេទជីកប៉ុស្ដែលទិញនៅកន្លែងសួនផ្កាហើយនឹងជីកប៉ុស្ដែលទិញពីគេមួយបាវ25000ហ្នឹងពីព្រោះខ្ញុំទិញប្រើទាំងអស់តែម្ដងតែដល់ពេលកផ្លោកដែលទុក50ថ្ងៃ50ភ្លៀង50ខ្យល់អញ្ចឹងវាល្អជាងនេសាទវាកាច់បានល្អជាងអញ្ចឹងនៅពេលដែលប្រើទៅក៏មានប្រសិទ្ធភាពជាងដែរហើយណាមួយទៀតវាកាត់បន្ថយការចំណាយរបស់យើងហើយវាជាកាកសំណល់ដែលគេបោះចោលវាអត់មានប្រយោជន៍សម្រាប់គេទេប៉ុន្តែវាមានប្រយោជន៍សម្រាប់យើងដែលយើងអាចកែច្នៃវាយកមកប្រើប្រាស់បានទៅជាប្រយោជន៍